ប្រសិនបើនៅសាលារៀនសម្បូរទៅដោយសិស្សជេរគ្នាស្រែតឡូឡាឆ្លោះប្រកែកគ្នាគ្មានសណ្ដាប់ធ្នាប់មិនគោរពវិន័យសាលាមិនចូលចិត្តរៀនសូត្រជាដើមតើយើងត្រូវដោះស្រាយដោយរបៀបណាវិធីដោះស្រាយបញ្ហាការគ្មានសណ្ដាប់ធ្នាប់ក្នុងសាលារៀនគឺជាបញ្ហាប្រឈមធ្ងន់ធ្ងរមួយប៉ុន្តែអាចដោះស្រាយបានតាមវិធីសាស្ត្រដូចខាងក្រោមទី1បង្កើតច្បាប់និងវិន័យច្បាស់លាស់ដាក់ច្បាប់សាលាឲ្យច្បាស់លាស់មានទោសទណ្ឌសមស្របតាមកម្រិតនៃបទល្មើសផ្សព្វផ្សាយច្បាប់ទាំងនេះឲ្យសិស្សមាតាបិតានិងលោកគ្រូអ្នកគ្រូទាំងអស់បានដឹងទី2ពង្រឹងការអប់រំសីលធម៌បញ្ចូលមេរៀនសីលធម៌សុជីវធម៌និងការគោរពគ្នាទៅវិញទៅមកក្នុងកម្មវិធីសិក្សារៀបចំសកម្មភាពកសាងក្រុម Team Building ដើម្បីបង្កើនទំនាក់ទំនងល្អរវាងសិស្សទី3ប្រើប្រាស់វិធីសាស្ត្រវិជ្ជមានផ្ដល់រង្វាន់ដល់សិស្សដែលមានអាកប្បកិរិយាល្អគោរពវិន័យបង្កើតប្រព័ន្ធពិន្ទុឥណទានសម្រាប់អាកប្បកិរិយាល្អទី4ចូលរួមពីមាតាបិតាជូនដំណឹងដល់មាតាបិតាអំពីបញ្ហារបស់កូនសហការជាមួយមាតាបិតាដើម្បីកែប្រែឥរិយាបថរបស់សិស្សទី5ផ្ដល់ការប្រឹក្សាផ្លូវចិត្តរៀបចំអ្នកប្រឹក្សាយោបល់នៅសាលាដើម្បីជួយសិស្សដែលមានបញ្ហាអាកប្បកិរិយាស្វែងរកមូលហេតុឫសគល់នៃបញ្ហាគ្រួសារសម្ពាធមិត្តភ័ក្តិលក្ខណៈទី6ធ្វើឲ្យការរៀនសូត្រមានភាពទាក់ទាញប្រើប្រាស់វិធីសាស្ត្របង្រៀនប្រកបដោយភាពច្នៃប្រឌិតនិងគួរឲ្យចាប់អារម្មណ៍រៀបចំសកម្មភាពក្រៅកម្មវិធីសិក្សាដែលទាក់ទាញចំណាប់អារម្មណ៍សិស្សទី7ដាក់ទណ្ឌកម្មសមស្របសម្រាប់ករណីធ្ងន់ធ្ងរត្រូវដាក់វិន័យតាមលំដាប់លំដោយព្រមានផ្អាកសិក្សាបណ្តេញចេញត្រូវធ្វើដោយយុត្តិធម៌និងស្របគ្នាគ្រប់ករណីការដោះស្រាយបញ្ហាទាំងនេះទាមទារការអត់ធ្មត់ការសហការពីគ្រប់ភាគីពាក់ព័ន្ធនិងពេលវេលាលទ្ធផលនឹងមិនកើតឡើងភ្លាមទេប៉ុន្តែប្រសិនបើអនុវត្តជាប់លាប់ស្ថានភាពនឹងប្រសើរឡើងជាលំដាប់សូមថ្លែងអំណរអគុណយ៉ាងខ្លាំងសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់សូមអ្នកទាំងអស់គ្នាជួយចុចពាក្យ Like Share និង Subscribe បើគិតថាវីដេអូនេះសំខាន់ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណច្រើន